ជួយគ្នាក្នុងគ្រាមានអាសន្នកម្លាំងយោធាប្រតិបត្តិការសឹករងខេត្តបន្ទាយមានជ័យជួយជ្រោតជ្រែងពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ស្វាគមន៍ប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព្រឹត្តិការណ៍ជាតិនិងព្រឹត្តិការណ៍អន្តរជាតិដែលផ្សាយចេញពីឆានែល YouTube ICAKA ក៏ដូចជា Facebook Page សក្តាផ្លាស់ញុះជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមដកស្រង់នូវអត្ថបទព័ត៌មានថ្មីមួយទៀតមកចែកជូនប្រិយមិត្តស្ដាប់កំសាន